បងកាយ៉ាងពេញសែងក្នុងរាងកាយយើងក៏មានអវ័យអស់ចាច្រើនត្រូវប្រុងប្រយ័ន្នកុំឲ្យមេរោគចូលខ្លួនចុះមេរោគជាស្អីដឹងអត់មេរោគវាអាចធ្វើឲ្យយើងឈឺវាតូចហើយល្អិតមិនអាចមើលនឹងផ្ដែតបានវារស់នៅជុំវិញយើងក្នុងចំណីទឹកនៅខ្សោយយើងដកដង្ហើមហើយនេះគឺជារបៀបការពារមិនហូបចំណីលាងដៃនឹងសាប៊ូស្លៀកពាក់ខោអាវដែលមិនប្រឡាំងត្រូវជៀងឲ្យផុតកុំប៉ះពាល់នឹងលាមកធ្វើដូច្នោះហើយទើបយើងមិនងាយឈឺណាប្រក្រឡាយើងញ៉ាំញ៉ាំមានរាងកាយដែលពិសេសប្រក្រឡាចូលយើងមើលថែវាឲ្យបានល្អប្រក្រឡាដើម្បីរាងកាយមាំមួនសុខភាពល្អប្រក្រឡាយើងអាចរស់នៅដោយមានសុភមង្គល